រលងភ្នំមយូរាដល់ពេលមនុស្សមិនបានត្រៀមលក្ខណៈគ្រប់គ្រាន់ទុកជាមុនស្រាប់តែកើតរឿងអាសន្នមកដល់ភ្លាមៗធ្វើឲ្យអាសន្នកាន់តែវឹកវរឡើងនិងថែមទាំងមានគ្រោះថ្នាក់ថែមទៀតចំពោះមនុស្សមិនចេះត្រៀមលក្ខណៈនិងគម្រោងផែនការឲ្យបានច្បាស់លាស់ជាមុនទេនឹងនាំទុកដល់ខ្លួននិងអ្នកនៅជុំវិញម្យ៉ាងទៀតបើមានមនុស្សចង់បានមុខមាត់មានចិត្តមនុស្សពួកកែនឹងទទួលរឿងអាម៉ាស់មកវិញជាធម្មតាមនុស្សដែលមានមនុស្សជ្រុលលើខ្លួនឯងតែនាំមកនៅភាពបរាជ័យដ៏ធ្ងន់ធ្ងរដូចឃ្លាមួយរបស់ស៊ីមីពោលថាមនុស្សឆ្លាតតែងតែធ្វើការងារប៉ិតឲ្យមនុស្សល្ងងដណ្ដើមយកកេរឈ្មោះនៅច្រឡងភ្នំមយូរាគឺមានកូនមយូរាគឺលោកផាន់ថុងជាកំពូលទីប្រឹក្សាដ៏ឆ្លាតម្នាក់របស់លីវប៉ៃប៉ុន្តែដោយសារតែគាត់ចង់បានគុណសម្បត្តិនិងស្នាដៃជូនម្ចាស់ខ្លាំងពេកក៏សម្រេចចិត្តធ្វើការងារទាំងល្ងងមួយពេលដែលយើងប្រើភាសាឲ្យបានពិរោះស្ដាប់បន្តិចថាគឺស្មោះត្រង់ទាំងឆោតល្ងងសោកចិត្តលះបង់ជីវិតដើម្បីបដូរយកក្រុងមួយទៅវិញដោយមិនព្រមគិតរកវិធីផ្សេងទៀតមកដោះស្រាយបញ្ហាជាការពិតទៅការពលានេះមិនមែនគាត់ល្ងងនោះទេតែអ្វីដែលខ្ញុំហៅថាល្ងងព្រោះគាត់មិនព្រមគិតរកបាយកលផ្សេងក្រៅពីសេចក្តីស្លាប់ឬការបញ្ចប់ជីវិតរបស់ខ្លួនដើម្បីបង្ហាញពីភាពស្មោះត្រង់របស់គាត់ចំពោះម្ចាស់ទៅវិញគាត់គិតថាការពលីជីវិតរបស់គាត់ដើម្បីទទួលបានលេះមួយវាយសត្រូវជួយដល់លីវប៉ៃគឺជារឿងដែលគាត់គូតែធ្វើហើយមានតែមួយគាត់ប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំគិតថាគាត់ធ្វើបែបនេះគឺជាការឆ្កោតលងងបំផុតព្រោះបារិសាជីវិតមិនគងផងតើអាចខ្លាយជាអ្នកក្លាហានស្អីទៀតទៅទោះបីមានឈ្មោះជាអ្នកក្លាហានពិតមែនគ្រាន់តែជាអ្នកក្លាហានឆោតលងងម្នាក់ប៉ុណ្ណោះពេលដូចជាសត្វក្របីដែលចូលទៅនឹងដើមឈើឲ្យបាក់ស្នែងខ្លួនឯងរហូតហូរឈាមដល់ថ្នាក់ស្លាប់ការសម្រេចចិត្តរបស់ទីប្រឹក្សាផាន់ថុងដែលធ្វើនៅពេលនោះគឺគាត់មិនបានទុកផ្លូវក្រោយទេឲ្យខ្លួនឯងនោះទេទើបបណ្ដាលឲ្យកងទ័ពទល់ច្រកនឹងស្លាប់នៅជើងភ្នំមយូរាយ៉ាងអនោយធមប្រសិនបើយើងនិយាយតាមការជាក់ស្ដែងទល់ច្រកការទល់ច្រកនេះក៏ព្រោះតែគាត់ទល់គំនិតគិតអ្វីមិនចេញក្រៅពីមជ្ឈបាយស្លាប់មួយមុខដើម្បីយកលេះមួយឲ្យម្ចាស់របស់ខ្លួនវាយកក្រុងមួយនោះគឺក្រុងស៊ីឈូនអន្តៈជើងភ្នំមយូរានៅវេលាយប់មួយទីប្រឹក្សាផាន់ថុងនិងម្ចាស់របស់ខ្លួនគឺលីវប៉ៃបានផឹកស្រាជាមួយគ្នានិងនិយាយអំពីរឿងវិលទៅក្រុងចាស់របស់ខ្លួនវិញប៉ុន្តែចិត្តមិនដាច់ពីក្រុងស៊ីឈូនមួយនេះសោះដោយសារតែវាសម្បូរទៅដោយធនធាននិងជាកូនភូមិសាស្ត្រល្អទៀតសម្រាប់ធ្វើសឹកសង្គ្រាមពេលអនាគតបង្រួបបង្រួមទឹកដីលោកប៉ៃដែលជាម្ចាស់បាននិយាយប្រាប់ដល់ផានថងថាលោកស្មានតែខ្ញុំមិនចង់បានក្រុងនេះឬតាមពិតខ្ញុំចង់បានទាំងថ្ងៃទាំងយប់តែយើងគ្មានលេះដើម្បីយកក្រុងនេះសោះហើយបើយើងយកទាំងមកខំនឹងគ្មានមូលហេតុនោះទេគេដឹងថាយើងជាមនុស្សគ្មានគុណធម៌ចំណែកឯកូនមយូរាផានថងមានចរិតស្មោះនឹងម្ចាស់ក៏ចង់សាងស្នាដៃនោះដែរបានប្រាប់ពីល្បិចដល់ម្ចាស់ដើម្បីយកក្រុងស៊ីឈូននោះតែគេមិនបាននិយាយតាមត្រង់ទេព្រោះខ្លាចក្រែងម្ចាស់គេធ្វើឲ្យបែកការគេបានប្រើតែសន្យានឹងរកលេះឲ្យខានតែបានដើម្បីជួយដល់ម្ចាស់នៅថ្ងៃស្អែកក្នុងការវាយកក្រុងនោះក្នុងយប់នោះដដែលគេបានប្រើល្បិចកលមួយគឺធ្វើផ្ញើសាររបស់គេឲ្យទៅមន្ត្រីម្នាក់នៅក្រុងស៊ីឈូនឈ្មោះថាចាងសុងតែក្នុងគោលបំណងរបស់គេចង់ខ្ចីដៃរបស់លាវចាងដែលជាម្ចាស់សម្រាប់ចាងសុងតែប៉ុណ្ណោះក្នុងសារលិខិតមួយនោះគេបានផ្ញើទៅឲ្យបងប្រុសរបស់ចាងសុងផ្ទាល់តែម្ដងចរិតបងប្រុសរបស់ចាងសុងនេះជាមន្ត្រីស្មោះត្រង់នឹងម្ចាស់ខ្លាំងណាស់គេបានយកលិខិតនេះទៅឲ្យម្ចាស់របស់គេដែលមានឈ្មោះថាលាវចាងបងប្រុសរបស់ចាងសុងក៏បានរៀបរាប់អំពីដំណើរដើមតងដែលប្អូនប្រុសរបស់ខ្លួនលួចចោះចូលទៅនឹងសត្រូវក្បត់នឹងម្ចាស់ម្ចាស់របស់គេបានត្រឹមតែមិនសម្លាប់បងប្រុសរបស់ចាងសុងទេថែមទាំងកោតសរសើរនៅចិត្តស្មោះត្រង់មិនយល់ញាតយល់តែច្បាប់នេះទៀតផងនៅក្នុងសារលិខិតនេះមានសេចក្តីថ្លែងការណ៍ថាជូនចំពោះលោកបងចាងសុងជាទីគោរពខ្ញុំបានទទួលសម្បត្តិរបស់លោកបងហើយក្នុងរយៈពេល3ថ្ងៃខ្ញុំនឹងវាយចូលដល់ក្នុងក្រុងតែសូមលោកបងធ្វើជារណុកក្នុងរោងចាំបើកទ្វារទទួលស្វាគមន៍ខ្ញុំនិងលោកម្ចាស់ផងពីខ្ញុំផានថងបន្ទាប់ពីអានសម្បត្តិនេះចាងសុងឈ្មោះថាលាវចាងក
្រោតខឹងជាខ្លាំងក៏បានបញ្ជាឲ្យទាហានកាត់ក្បាលរបស់ចាងសុងចោលភ្លាមថែមទាំងរៀបកងកម្លាំងបង្កប់នៅជើងភ្នំយូរ៉ាដើម្បីស្ទាក់ចាប់និងសម្លាប់លីវបៃចោលដែលគេក្បត់នឹងខ្លួនមានបំណងចង់ដណ្ដើមយកក្រុងស៊ីឈូនចំណែកឯលីវបៃនិងផានថងបានធ្វើដំណើររួមគ្នាដើម្បីវិលទៅក្រុងចាស់របស់ខ្លួនវិញដែលមានបងប្អូនធัวគេទាំងពីរនាក់និងទីប្រឹក្សាជូកលៀងនៅទីនោះស្រាប់ក៏ប៉ុន្តែដោយសារលីវបៃជាមនុស្សមិនដឹងពីយុទ្ធសាស្ត្របានជឿលើសម្ដីរបស់ទីប្រឹក្សាខ្លួនគឺលោកផានថងឲ្យបំបែកផ្លូវគ្នាជាពីរផ្នែកខាងមុខនិងផ្នែកខាងក្រោយកងទ័ពជួរមុខមានទីប្រឹក្សាផានថងជាអ្នកបញ្ជាមានកងទ័ពចំនួន3នាក់ប៉ុណ្ណេះនឹងរៀបដើរធ្វើជាកងទ័ពជួរមុខសម្រាប់ការពារខាងមុខហើយគេក៏ខ្ចីសេះរបស់ម្ចាស់គេឈ្មោះថាទីលូដើម្បីបន្លំខ្លួនធ្វើជាលីវបៃទៅស្លាប់ជំនួសម្ចាស់របស់ខ្លួនកងទ័ពជួរមុខដែលមានផានថងជាអ្នកបញ្ជាក៏ដើរដល់ជើងភ្នំយូរ៉ាហើយក៏ធ្លាក់ចូលក្នុងអន្ទាក់ជន់បង្កប់ដែលកំពុងតែរងចាំស្រាប់ជាយូរមកហើយផានថងត្រូវជន់បង្កប់បាញ់ព្រួញត្រូវយ៉ាងច្រើនជាង30ព្រួញហើយធ្លាក់ពីខ្នងសេះចុះមកដល់ដីក៏ស្លាប់បាត់បង់ជីវិតទៅកងទ័ពដែលនៅរស់រួចពីសេចក្តីស្លាប់បានរត់បែកខ្ញែកគ្នាអស់ដើម្បីរកកងទ័ពជំនួយពីខាងក្រោយក្នុងការជួយទប់ទល់នឹងសត្រូវកងទ័ពជួរក្រោយគឺមានលីវបៃជាមេបញ្ជាការផ្ទាល់រំពេចនោះផងដែរគេប្រទះឃើញមេទ័ពម្នាក់ឈ្មោះប៉យ៉ានកាន់សារសម្ដៅមករកម្ចាស់របស់គេលីវបៃបាននិយាយថាលោកម្ចាស់ពេលនេះលោកទីប្រឹក្សាបានវេលីហើយហើយមានជាសម្បត្តិមួយដែលគាត់ទុកជូនលោកម្ចាស់លីវបៃគ្រាន់តែឮដំណឹងនេះទើបតែធ្លាក់ពីខ្នងសេះតែម្ដងគេមិនបង្អែមួយអង្គយូរក៏ប្រញាប់ហើយសម្បត្តិនោះភ្លាមគេអានសម្បត្តិដោយស្ងប់ស្ងាត់និងក្រៀមក្រំបំផុតអត្តន័យក្នុងសម្បត្តិទីប្រឹក្សាផានថងបានបង្កប់ដោយអត្តន័យដ៏សែនខ្លោចផ្សាលោកម្ចាស់គោដៅធំបំផុតរបស់យើងគឺលាវចាងនិងក្រុងស៊ីឈូនសូមលោកម្ចាស់យកលេសនេះទៅប្រាប់ដល់មនុស្សក្នុងលោកថាលាវចាងគឺជាមនុស្សអត់គុណធម៌យកគុណសងទោសប្រើប្រាស់លោកម្ចាស់ឲ្យមកជួយធ្វើការងារឲ្យគេរួចហើយក៏រុះស្ពានចេញដេញលោកម្ចាស់ចេញទៅវិញទៀតមិនតែប៉ុណ្ណោះថែមទាំងលួចបង្កប់ទ័ពសម្លាប់ទីប្រឹក្សារបស់លោកម្នាក់ថែមទៀតដោយសារតែបានលេសមួយនេះហើយធ្វើឲ្យលីវបៃមានសិទ្ធិពេញលេញក្នុងការវាយកក្រុងស៊ីឈូនបានដោយស្របច្បាប់មានហេតុផលនិងមានគុណធម៌ថែមទៀតប៉ុន្តែអ្វីដែលគួរឲ្យស្ដាយបំផុតគឺការបាត់បង់ទីប្រឹក្សាដ៏ឆ្នើមម្នាក់ដើម្បីបដូរយកក្រុងតូចមួយនេះជីវិតទីប្រឹក្សាម្នាក់នេះមិនសមនឹងពាក្យលីនៅពេលនេះឡើយមូលហេតុធំដែលនាំឲ្យបាត់បង់លោកទីប្រឹក្សាផានថងគឺដោយសារតែម្ចាស់របស់គេលីវបៃមានចរិតខ្ពង់ខ្ពស់ចង់បានមុខមាត់ពេកនិងខ្លាចខូចគេឈ្មោះទើបបណ្ដាលឲ្យកូនមយូរ៉ាផានថងទីប្រឹក្សាដ៏ល្អម្នាក់ត្រូវពាក្យលីជីវិតនៅជើងភ្នំមយូរ៉ានេះក្នុងពេលនោះដែរលីវបៃគេមានសិទ្ធិវាយសងសឹកព្រោះរៀមព្រះរាមរបស់គេលាវចាងដោយស្របច្បាប់នឹងមានគុណធម៌មានហេតុផលទៀតផងព្រោះគេជាអ្នកស្លាប់បានជួយដល់លាវចាងគេមិនព្រមសងគុណតែបែរជាឲ្យទោសហើយគេធ្វើសង្គ្រាមនេះដើម្បីសងសឹកឲ្យទៅទីប្រឹក្សារបស់គេឈ្មោះថាផានថងតែប៉ុណ្ណោះចំពោះមនុស្សដែលឥតមានគុណធម៌មិនមែនជាលាវបៃទេនៅពេលនោះតែបែរជាលាវចាងទៅវិញចំណុចនេះហើយដែលគេចោទថាលាវបៃគឺជាសភាពអរោះខ្លាំងខ្លាយរៀបដឹកពីល្អតែក្នុងចិត្តពងចង់បានក្រុងស៊ីឈូនរហូតត្រូវបាត់បង់ទីប្រឹក្សាម្នាក់ទៀតចំណាយទីប្រឹក្សារបស់លីវបៃម្នាក់ទៀតជូកលៀងគេបានប៉ានស្មានដឹងទៅហើយថាផានថងចង់បានស្នាដៃប្រកបជាត្រូវពាក្យលីជីវិតបែបនេះអ្វីដែលយើងគួរឲ្យសោកស្ដាយបំផុតគឺមនុស្សដែលមានប្រាជ្ញាឆ្លៀសវៃដូចជាផានថងតែមិនបានទុកផ្លូវក្រោយឲ្យខ្លួនឯងមួយសោះទើបធ្វើឲ្យអស់ជីវិតនៅជើងភ្នំយូរ៉ាដូច្នេះក៏មានមេរៀនដ៏ល្អមួយសម្រាប់ឲ្យយើងគ្រប់គ្នារៀនសូត្រនិងចេះរក្សាទុកផ្លូវក្រោយឲ្យខ្លួនឯងជានិច្ចប្រយ័ត្នជួបរឿងអកុសលដូចជាកូនយូរ៉ាផានថងនេះមានផ្លូវក្រោយនោះទេក្នុងលោកនេះគ្មានបញ្ហាណាដែលមិនអាចដោះស្រាយបានឬក៏គ្មានច្រកចេញនោះទេមានតែមនុស្សយើងឈប់គិតនិងឈប់ធ្វើតែប៉ុណ្ណោះ
ម្យ៉ាងទៀតការធ្វើឆ្លាតទាំងខ្លួនឯងល្ងងគឺជាគ្រោះថ្នាក់ធំបំផុតយើងក៏បីត្រូវដឹងពីសមត្ថភាពខ្លួនឯងឲ្យបានច្បាស់មុននឹងចេញច្បាំងទើបទទួលបានជោគជ័យយ៉ាងពិតប្រាកដនៅក្នុងការដោះស្រាយរឿងខាងលើនេះបើតាមកំណត់របស់ខ្ញុំផ្ទាល់គឺមានវិធីសាស្ត្រ2យ៉ាងសម្រាប់ជួយដល់កូនមយូរ៉ាផានថុងមិនឲ្យស្លាប់បាត់បង់ជីវិតយុទ្ធសាស្ត្រទី1ត្រូវដកកងទ័ពវិលទៅក្រុងចាស់វិញចាងចៅធ្វើការជាមួយនឹងជួកកលៀងនិងមេទ័ពឯទៀតរងចាំឱកាសល្អដើម្បីរកវិធីផ្សេងនិងផែនការក្រៅពីជ្រើសរើសផ្លូវស្លាប់ដើម្បីក្រុងស៊ីឈូនចិត្តសាស្ត្រទី2ត្រូវទៅរកវិធីកម្ចាត់កម្លាំងសត្រូវដោយញុះញង់បំបែកបំបាក់ផ្ទៃក្នុងរវាងលាវប៉ៃនិងលាវចាងពេលនោះសង្គ្រាមនឹងផ្ទុះឡើងដូច្នេះកងទ័ពរបស់ជួកកលៀងអាចនឹងដឹកនាំពីក្រុងចាស់មកជួយដែលមានជួកលៀងចាងជីឡុងគុនអ៊ីនិងឆាងហ្វៃហេតុនេះគ្មានផ្លូវដែលត្រូវឲ្យផាត់ថងស្លាប់ទៅទេអ្វីដែលបានលើកឡើងទាំងនេះគឺគ្រាន់តែជាការគិតរបស់ខ្ញុំដែលជាអ្នកនិពន្ធប៉ុណ្ណោះប៉ុន្តែសាច់រឿងយ៉ាងណាគឺអ្នកទាំងអស់គ្នាបានដឹងច្បាស់ហើយថាផាត់ថងបានពាក្យលីរួចទៅហើយដូចអ្វីដែលខ្ញុំបានជម្រាបអីចឹងបាត់អ្នកអានជាទីគោរពប្រសិនបើទាំងអស់គ្នាមិនបានຕົកផ្លូវក្រោយមួយនោះទេប្រកាសជាត្រូវជួបគ្រោះថ្នាក់មិនខានមិនថាតែក្នុងសាច់រឿងទេសូម្បីតែសង្គមខាងក្រៅក៏ដូចគ្នាដែរក៏ប៉ុន្តែពេលនេះពិតជាគួរឲ្យសោកស្ដាយណាស់ដែលកូនមយូរ៉ាជួបនៅគ្រោះថ្នាក់ធំរហូតត្រូវបាត់បង់ជីវិតមិនអាចជួយដល់លាវប៉ៃធ្វើកិច្ចការធំតទៅទៀតបានដូចជាពាក្យសម្ដីរបស់ឆាវឆាវមួយបានពោលឃ្លាថាអ្នកស្លាប់បាត់គឺផុតទុកព្រួយអ្នកនៅរស់ត្រូវតែបន្តកិច្ចការធំទៀត